ខ្លីប៉ុន្តែព្រះអង្គសង្ខេបខ្លីតែមានអត្តន័យខ្លឹមសារនឹង កិតចង់អង្វរព្រះគុណណាយតែមិនហ៊ានឡើយណាអង្គម្ចាស់ ពេរុង ចំចឹង ច្បាំង តាមដីការព្រះ ពុតមែនពិតអង្អោសំដាច់ កនកំរណាសាវង្សសង្ស្ដាដ៏ប្រណិតវេញាចព្រះធ ល្អវិចិត្របញ្ហាជីវិតរបស់សត្វព្រះធម៌ប្រៀបដូច ជាអាញ្ញារមែងកັບឆ្កាវាយកំចាត់កែលាំងតណ្ហា រសាយរសាត់ប្រອດពីចិត្តសាធុសាធុព្រះគុណណាយឥឡូវ ចប់មហើយសោកស្ដាយពិតអវាតព្រះពុទ្ធញ៉ាំងសុចរិតឲ្យចេះអាណិត កើតមេត្តាមានចិត្តអង្ភ័យនឹងសន្តោបានលើកលែងទោស សត្វនានានេហើយអំណាចនៃសត្វធីយល់ព្រះធម្មីពេរុងនឹង
ขยมสมสมาตินรตนังตรัยตีปังรอลทั้งไงอย่างฉบองฉบังเรื่องสมัยดาวิจิวัตรกัดปรอกังเจียกอนเจ้าปรังลงอาวสานสมอนุโมทนา